ឯនោះដីវាធំហើយបើទុកព្រៃនៅដល់ព្រៃអូនៅដល់អូជ្រោះនៅដល់ជ្រោះមិនជំរុញការអភិវឌ្ឍឲ្យទៅដល់នោះទេប្រជាពលរដ្ឋយើងច្បាស់ណាស់ថាអត់ទៅនៅទេបើគេចែកដីឲ្យក៏មកប្រកបតែលក់ដីនឹងចោលដែរចាំមែនទេឥឡូវសាររត់ចែកម្នាក់50ហាត់មិនបាច់ដល់ប៉ុណ្ណឹងទេតែ2ហាត់ទេចឹង10ហាត់ម្នាក់ចលោមក៏មិនដាំស្អីក៏មិនដាំលក់ចោលបងហើយហើយលក់ឲ្យខ្មែរគ្នាឯងវាគង់នេះណាស្អាប់តែជ្រុលក៏ទុះលក់លក់ឲ្យជនជាតិវៀតណាមឯទៅមិនវិវរដែរទេសូមសក្ការថ្វាយជួបប្រជុំបីនៃព្រះត្រៃរតដោយស្ដេចគ្រប់ស្ដេចជ្រះឆ្លាកតក្រៃក្រៃលែងសពសពការនមស្ការថ្វាយគង់ពូព្រះជាគណៈព្រមត្រៃសង្ឃគ្រប់ឋានានុក្រមទូទាំងខេត្តបៃលិនជាទីគ្រប់សក្ការៈជាពិសេសវត្តមានគង់ពូព្រះប្រឡាត់កុនខែជាទីគ្រប់សក្ការៈព្រះស្ដេចរបានពួកលោកអ្នកមានអាយុម្ដងពូនពូលោកជាទីអភិបាលនៃគណៈអភិបាលខេត្តបៃលិនព្រមទាំងអាចារ្យក្រុមប្រឹក្សាសមាជិកសមាជិកកងកម្លាំងប្រដាប់អាវុធដើម្បីទូទាំងខេត្តបៃលិនក៏ដូចជាវត្តមានគង់ពូឯកឧត្តមអភិបាលនៃគណៈបាខេត្តកំពង់ឆ្នាំងដែលលោកបានជើញអមតំណែងសម្រួលតំណែងតំណងរវាងខេត្ត1និងខេត្ត1ក្នុងដំណើរធម្មយាត្រារបស់ខ្ញុំកណ្ដាលមកភៀតមកដល់ទឹកដីនៃខេត្តបៃលិននេះជាខេត្តទី11ដែលដំណើរធម្មយាត្រាបានចូលមកដល់ក្នុងរយៈថ្ងៃទី6គឺថ្ងៃនេះជាថ្ងៃទី6ហើយចាប់ដើមពីថ្ងៃទី20រហូតមកនៅចាប់ដើមខែកំពង់ចាមវងខ្មុំចេះមណ្ឌលគិរីរតនគិរីស្ទឹងត្រែងព្រះវិហារបដោមានជ័យនទីមានជ័យបាត់ដំបងហើយលើឆ្លងមកចូលដល់ខែបៃលិនហើយក៏បានមកជួបនៅប្រទេសបង្កតាគុំកាញាតិញោមពុទ្ធបរិស័ទទាំងអស់ដំណើរធម្មយាត្រារបស់ខ្ញុំកណាតមកភាពនេះមិនតន់ពេញលិញអីនៅឡើយទេព្រោះដោយសារតែដំណើរនេះលឿនពេកក្នុងការពិនិត្យក្នុងនាមជាពលរដ្ឋមួយរូបក្នុងដែនកម្ពុជាដូចយើងទាំងអស់គ្នាដែរដើម្បីទៅមើលទៅឃើញនៃជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋតាមដោយតាមព្រំដែនដើម្បីឲ្យឃើញពីស្ថានភាពនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងៗរបស់ប្រទេសយើងតាមដោយព្រំដែនក៏ដើម្បីរំងាប់អតិកោគឺការតោះតែងពាក្យសម្ដីរវាងបងប្អូនជាពលរដ្ឋជាភាគដូចដែលមានការយល់ច្រឡំពីបញ្ហាជាក់ស្ដែងក្នុងបច្ចុប្បន្នដំបូងឡើយ
មានពាក្យពីរោគពិសាព្រមល្មមនឹងស្ដាប់គ្នាបានប៉ុន្តែយូរយូរទៅក៏តែជាមានដំណក់ពាក្យសម្ដីឆ្នាំឆ្នាំដោយសារតែការយល់ច្រឡំរៀងរៀងខ្លួនឬក៏ថាមិនបានសិក្សាស្វែងយល់ពីព័ត៌មានពិតប្រកបជាដែរខ្ញុំកណាអាត្មាមិនមែនដែលតែធ្វើនយោបាយឬក៏បំរើឲ្យនិន្នាការណាទេប៉ុន្តែធម្មយាត្រាលើកនេះគឺដើម្បីជាផ្នែកជាតិជាតិជាចមុះឲ្យបងប្អូនប្រជាពលរដ្ឋដែលលោកមិនបានទៅដល់ហើយពំនាំនៅស្ថានភាពជាក់ស្ដែងយកមកប្រាប់ដល់បងប្អូនជាពលរដ្ឋឲ្យបានឃើញអំពីទស្សនវិជ្ជាជាក់ស្ដែងក៏ដូចជាព័ត៌មានប្រកបជាអំពីបញ្ហាអធិបតេយ្យភាពរបស់បងប្អូនយើងគឺប្រទេសកម្ពុជាទៅតាមនោះសោនភាពមិនប្រក្រតីណាមួយតាមបណ្ដោយបន្ទាត់ព្រំដែនរវាងប្រទេសកម្ពុជាឡាវរវាងប្រទេសកម្ពុជាវៀតណាមក៏ដូចជារវាងប្រទេសកម្ពុជាថៃមិនមានភាពមិនប្រកក្តីណាដែលធ្វើឲ្យយើងមានការព្រួយបារម្ភទេផ្ទុយទៅវិញញាធិរតាមខេត្តនីមួយនីមួយដែលជាប់នឹងបណ្ដោយព្រំដែនរវាងប្រទេសមួយនិងប្រទេសមួយគឺមានការយកចិត្តទុកដាក់ក្នុងការជំរុញលើវិស័យអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្សេងផ្សេងជាពិសេសដោយខេត្តប៉ៃលិនយើងនេះស្រាប់នៅមណ្ឌលដឹកនាំរបស់លោកទាវដឹកអភិបាលនៃគណៈអបាខេត្តគឺនៃការរៀបចំនៅវិស័យអចលនទ្រព្យផ្សេងផ្សេងនៅក្នុងតំបន់មានភាពស្ទុះកើនឡើងដូចជានៅតំបន់ច្រកព្រំដែនអន្តរជាតិផ្សារព្រំអញ្ចឹងគេថាបងប្អូនប្រជាពលរដ្ឋយើងវាមានភាពអភិវឌ្ឍលឿនគួរឲ្យកត់សម្គាល់ទាំងដែលខេត្តក៏នឹងទទួលបាននៅស្ថិរភាពពេញលេញត្រឹមតែ25ឆ្នាំរាប់ពីឆ្នាំ1998មកមិននិយាយច្រើននៅក្នុងទឹកដីភាគខាងខេត្តប៉ៃលិននេះទេព្រោះបងប្អូនទាំងអស់ព្រោះនៅក្នុងទីនេះស្រាប់គឺការរំកិលចូលរបស់ប្រទេសមួយមកកាន់អធិបតេយ្យភាពរបស់ប្រទេសយើងមិនមានអីផ្លែទេអញ្ចឹងក្នុងមណ្ឌលអាត្មាក៏សូមពៀវនាលឲ្យពំនាំប្រាប់បងប្អូននៅប្រទេសខាងទីយកពីនេះណាថាខាងឥសាននោះក៏អត់មានភាពខុសប្រក្រតីដូចតែយើងអញ្ចឹងដែរហើយការបោះមកគោលព្រំដែនរបស់គណៈកម្មការជាតិរៀបចំរវាងប្រទេសទាំងពីរហ្នឹងក៏បានសហការគ្នាបោះមកគោល
នៅតាមដោយផ្ទាត់ព្រំដែនកម្ពុជាវៀតណាមបានជាង 80% ហើយនៅសល់តែជាង 10% ទៀតទេដែលមិនទាន់បានចរចាគ្នារួចស្រេចបាត់ហើយមិនទាន់បានបោះចំណែកខាងឡាវក៏ស្ទើរតែរួចរាល់អស់ហើយដែរចំណែកខាងព្រំដែនកម្ពុជាថៃរាល់ពីបកគោលលេខ1នេះទឹកដីជាប់ស្រុកលងវែងមកដល់ខេត្តបៃលិននេះចូលបង្គោលលេខ58 59 60 61 62 63មាន7បង្គោលដែរក៏ស្ថិតនៅក្នុងការព្រមព្រៀងគ្នារវាងគណៈកម្មការបង្គោលព្រំដែនហើយដែលចាំនៅថ្ងៃយើងកំណត់ឯកច្ឆន្ទឲ្យរៀបរយអញ្ចឹងអធិបតេយ្យភាពរបស់យើងអត់មានបាត់បង់តែណាទេប៉ុន្តែទន្ទឹមនឹងនេះអ្វីដែលខ្ញុំបណ្ដាអាត្មាចង់ពាវនាវដល់បងប្អូនជំរុំជាតិទាំងអស់ថាសូមឲ្យមានចិត្តអត់ធ្មត់ឲ្យខ្ពស់កុំឆ្លោះគ្នាព្រោះតែរឿងដែលមិនពិតព្រោះការបារម្ភខ្លាចក្រែងយើងនិយាយស្ដាប់គ្នាលែងបានក្រុមហេតុផលថាស្នេហាជាតិឲ្យតែមានឈាមជ័រជាខ្មែរគ្មាននរណាដែលមិនស្រឡាញ់ទឹកដីខ្លួនឯងប្រទេសជាតិខ្លួនឯងទេប៉ុន្តែការស្រឡាញ់របស់យើងសូមឲ្យស្ថិតនៅក្នុងក្របខ័ណ្ឌមួយដ៏ត្រឹមត្រូវជៀសវាងបង្កឲ្យតែជាភាពអសកម្មនៅក្នុងប្រទេសបងប្អូននៅក្នុងខេត្តបៃលិនខ្លួនផ្ទាល់ធ្លាប់ជួបស្រាប់អំពីការកើតឡើងនៃសង្គ្រាមវិបត្តិនៃសង្គ្រាមវិបត្តិនៃជម្លោះវិបត្តិនៃការមិនឯកភាពគ្នាវិបត្តិនៃការមិនចុះសម្រុងគ្នាតាសោកនាដកម្មវាមានដល់កម្រិតណាឥឡូវនេះប្រទេសយើងបានមកប៉ុណ្ណេះវាមិនគ្រប់គ្រាន់ក៏ពិតមែនហើយសម្រាប់មហិច្ឆតាការអភិវឌ្ឍរបស់ជនជាតិប៉ុន្តែសូមឲ្យយើងមាននៅមហិច្ឆតាក្នុងការអភិវឌ្ឍប៉ុន្តែត្រូវចេះបន្ទន់អេរយាបថក្នុងការការពារបាននៅស្ថិរភាពរបស់សង្គមផងជៀសវាងធ្វើឲ្យកើតនៅចលាចលការបែកបាក់គ្នាការប្រឆាំងគ្នាលោកទាំងឡាយបើសិនជាស្ដាប់ខ្ញុំកណ្ដាលអាត្មាពោលយ៉ាងនេះប្រហែលជាលោកទាំងឡាយគិតថាពេលនេះវាមិនដល់បែកបាក់ទេទេហើយដោយមន័យក៏ដូចគុណបារម្ភយើងដែលឃើញកែវទេមុននឹងវាបែកគឺវាមានស្នាមស្រាំតូចតូចការដែលបន្តឲ្យមានស្នាមស្រាំនេះកាន់តែច្រើនហានិភ័យនៃការបែកគឺកាន់តែគៀកកាន់តែមានខ្ពស់ថ្មកាន់ណារហែកហើយមានធ្នេរហើយវាដាច់ហើយតោឲ្យស្អាតល្អដូចដើមក៏គុណភាពមិនប្រសើរដែរយ៉ាងណាមិញប្រជាពលរដ្ឋរបស់យើងពីច្រើនបាត់ចិត្តក្នុងសម័យខ្មែរក្រហម
ហើយទឹមតែកើតឡើងវិញក្នុងសម័យក្រោយខ្មែរក្រហមមកយើងមានប្រជាពលរដ្ឋជាង10ចូល17លានហើយអញ្ចឹងសម្រាប់ទឹកដីរបស់យើងវាតូចក៏ពិតមែនក្នុងផែនទីពិភពលោកប៉ុន្តែសម្រាប់ប្រជាពលរដ្ឋយើងគឺវានៅធំដល់ឡើយកាលដែលមានមនុស្សម្នាទៅរស់នៅក៏ក៏តាមបណ្ដោយបន្ទប់ព្រំដែននៅមានកម្រិតនៅឡើយប៉ុន្តែជាភពសំណាងនៃព្រំទល់ខ្មែរថៃគឺមានការរស់នៅរបស់ប្រជាពលរដ្ឋឧទាហរណ៍យ៉ាងដូចជាខេត្តប៉ៃលិននៅផ្ទាល់គឺផ្ទះសំណង់រឹងរបស់ប្រជាពលរដ្ឋនៅជាប់នឹងខ្សែព្រំដែនទាំងនោះប៉ុន្តែចំណែកព្រំដែនភាគខាងឦសានវិញគឺតំបន់ខ្លះមិនទាន់មានទេតួយ៉ាងដូចជាមណ្ឌលគិរីរតនគិរីតាមបណ្ដោយបន្ទាប់ព្រំដែនផ្លូវចូលនៅមានលោកាលំបាកហើយការរស់នៅគឺមិនសម្បូរទេមានតែបងប្អូនជនជាតិមិនជនជាតិអីទេណាជនជាតិភ្នំជនជាតិតំបន់ជនជាតិណាក្រឹងជនជាតិច្រៃអីចឹងតែខ្មែរបន្តែខ្មែរភាគតិចយើងទៅនិយាយទៅធ្វើភ្នែកលេងឡងលេងឡងលេងឡងនឹងហើយអញ្ចឹងខាងនោះនៅមានមនុស្សតិចហើយដីធំនៅបៃលិនដីតូចហើយថ្លៃទៀតឯមនុស្សច្រើនហើយតែបានអញ្ចឹងហ៎ដឹងទេដឹងមូលហេតុទេមើលពីណាដឹងហើយតែបានណែបៃលិនដីតូចហើយថ្លៃមនុស្សច្រើនហើយអាម៉េចខាងភូមិភាគឦសានដីធំបើមនុស្សតិចដីថោកមកពីអីអឺជារតនគិរីខ្វះអីមាសហ្នឹងហើយខ្វះអីត្បូងហ៎មកពីខេត្តប៉ៃលិនមើលណាឆ្លៃទៅខ្ជិលបើហើមមើលលើកដៃណាហ៊ានឆ្លៃមើលមកពីអីមើលលើកដៃទៅពីនៅកងលើកឈោតែខេត្តណាក៏មានដឹកនាំល្អដែរនឹងណាមិនមែនមានដឹកនាំអាក្រក់អីខេត្តកំពង់ឆ្នាំងមកក៏ល្អដែរនឹងណានឹងណាមើលអំណាចឆ្លើយត្រូវអូបែបចាក់មកក្របនឹងអត់ឈ្នះទេយ៉ាងនោះអឺឯនោះក៏ស្រួលដែរនឹងណែស្រួលនឹងណែដែរមើលមានយុវជនណែយុវជនណាឯខ្លាហានរកឃើញអត់ណែចម្លើយក្បែរតិចហ្នឹងណាមើលពីណាឆ្លើយលើកដៃអឺ
សមត្ថភាពពីណាក៏មានដែរមើលឆ្លើយថាម៉េចអរដោយសារអរដោយសារខែនេះតិចតិចុំសន្តិភាពមកហើយមកហើយអីសន្តិភាពក្រោយគេហ្នឹងកំពុងឆ្នាំបាននឹង79មកតែនឹងទើបបាន98ហ្នឹងហ្នឹងហើយមើលឯណាឆ្លើយត្រូវបែបរងឃើញទេឥឡូវចង់ឆ្លើយឬឲ្យអាត្មាឆ្លើយណាឲ្យវាណាឆ្លើយចម្លើយវាស្រួលទេខាតបៃលិនដីតូចហើយប្រជាជនច្រើនហើយតម្លៃដីធ្លីថ្លៃមកពីខាតបៃលិនមានការអភិវឌ្ឍច្រើនប៉ុន្តែខាងភូមិភាគឥសានការអភិវឌ្ឍរបស់គ្នានៅមានកម្រិតចឹងហើយទើបគេព្យាយាមទៅអភិវឌ្ឍតែនំដូចចង់ឲ្យវាដូចបៃលិនចឹងមិនជាការកាត់ទឹកកាត់ណីឲ្យទៅអ្នកណាទេតែនោះដីវាធំហើយបើទុកព្រៃនៅដល់ព្រៃអូនៅដល់អូជ្រោះនៅដល់ជ្រោះមិនជំរុញការអភិវឌ្ឍឲ្យទៅដល់នោះទេពជាពលរដ្ឋយើងច្បាស់ណាស់ថាអត់ទៅនៅទេបើគេចែកដីឲ្យក៏មកប្រកាសទៅលក់ដីនោះចោលដែរចាំមែនទេឥឡូវសាររដ្ឋចែកម្នាក់50ហាប់មិនបាច់ដល់ប៉ុណ្ណឹងទេតែ2ហាប់ទៅចឹងដល់ហាប់ម្នាក់តលោមក៏មិនដាំស្អីក៏ដាំលក់ចោលបងហើយហើយលក់ឲ្យខ្មែរគ្នាឯងវាគង់នេះណាស្អាប់តែជ្រុលក៏ទុះលាក់លក់ឲ្យជនជាតិវៀតណាមឯទៅមិនវិវរដែរទេអនុងទៅជារឿងផ្សេងទៀតអញ្ចឹងបងប្អូនកូនចៅមហាប្រជាពុទ្ធបរិស័ទទាំងអស់ត្រូវជ្រាបថាការអភិវឌ្ឍវាមិនបណ្ដាលឲ្យបាត់បង់ទឹកដីទេប៉ុន្តែការដែលបាត់បង់ទឹកដីមកពីយើងឈ្លោះប្រកែកគ្នាហើយបែកបាក់គ្នាអញ្ចឹងខែដែលនោះឯកើតនោះណាឯភូមិភាគឥសាននោះគឺថាសពថ្ងៃការអភិវឌ្ឍក៏មានច្រើនហើយដែរប៉ុន្តែវាមិនទាន់សម្បូរហូរហៀរដោយខាងយើងឯនេះទេពួកយើងឯនេះខ្មែរហើយថៃនៅទល់ច្រមុះគ្នាឯនោះអត់ទេមានតែចការនៅឡើយទេមិនទាន់មានផ្ទះអីហូរហៀរសម្បូរហើយផ្ទះមានតែផ្ទះជនជាតិជាជនជាតិជនជាតិអីដូចស្មានថាម៉េចអញ្ចឹងជនជាតិភ្នំមកផ្ទះនៅ8ដំណប់អ្នកប្រហែលប៉ុណ្ណឹងប៉ុណ្ណាក្រែនៃកុយហ្នឹងអត់ចេះទៅផ្ទះធំអីទេនៅមកពូចបំពោហ្នឹងហើយចំណងមានតែធ្វើថ្មអត់អីដូចយើងបុកគ្រឹះកសោ4សោ5ហ្នឹងហើយសុកសបោឈើបងណា
អញ្ចឹងខ្ចីបាំងក្តារទៀតនោះបាំងតែស្លឹកទៀតណាតែគ្នាអត់ទេអត់មានតែចង់បានអីទេសួរទៀតអីដាំស្រូវស្រូវមិនព្រោះមិនស្ទុះទេដាំហើយបើចាកាធំធំចាកាកៅស៊ូចាកាអីគឺជារបស់ក្រុមហ៊ុនដែលគេទៅអភិវឌ្ឍគ្នានឹងអត់ទេអត់មែនមកពីអីទេណាមែនមកតែពីគេបិទបាំងរារាំងសិទ្ធអីទេប៉ុន្តែមកពីបងប្អូនជនជាតិណាវាអត់ចង់មានចង់បានដូចខ្មែរយើងទេខ្មែរយើងបើសិនតែមានដី20ហិកតាសំលុយបានចង់បាន100ដែលជនជាតិអត់ទេដល់អញ្ចឹងគ្នានៅប៉ុណ្ណាប៉ុណ្ណឹងណាអញ្ចឹងបើយើងទុកតែអញ្ចឹងក៏វាមិនដឹងថ្ងៃណាបានការអភិវឌ្ឍទេទេទៅតមានការប្រកួតប្រជែងអញ្ចឹងបានតែគេរុញទិសដៅទៅរកការអភិវឌ្ឍឲ្យតបានដល់តំបន់ព្រំដែននេះអស់ទៅកាលណាប្រជាពលរដ្ឋនោះនៅច្រើនវាដូចជារបងមួយដំណំអញ្ចឹងដោយឥឡូវដីប៉ៃលិនគេឆ្លងដែនតែបន្តិចយើងដឹងហ្មងនៅពីណានៅប៉ៃលិនតាំងពីឆ្នាំតាំងពីមុនគេមានណាឯណាដល់តែអតីតខ្មែរក្រហមហ្នឹងមើលឯណាអតីតខ្មែរក្រហមសួរសួរអតីតខ្មែរក្រហមហ្នឹងណាហើយខាងនេះឯដំទឹកសានៅប្រហែលឆ្នាំដែរដាក់មេក្រូឆ្នាំ79អញ្ចឹងឯដំមកដល់79មកត្បាក់សួរអញ្ចឹងតាមសំណួរនេះណែកុំធ្វើភ័យភ័យសួរសួរហ្នឹងហើយសួរថាកាលឯដំមកដល់79ព្រំដែននៅតាណាកន្លែងអញ្ចឹងមកដល់ឥឡូវ2024នៅតាណានេះនៅប៉ៃលិតហ្នឹងអត់មានបាត់ទេបងហេបាច់ឆ្លើយថាបាត់ទេឆ្លើយថានៅដដែលឬមិននៅដល់បាត់ទេនៅដដែលនៅដដែលតែកើតនឹងក៏នៅដដែលអញ្ចឹងដែរណាប៉ណ្ណឹងបាយោស្រួលប៉ណ្ណឹងនេះណាទីណាបើច្បាស់លាស់ជាអ្នករស់នៅទីហ្នឹងទៀតក៏អត់មានទេយើងនៅទីហ្នឹងច្បាស់យើងដឹងទៅហ្នឹងច្បាស់គេនៅឯអស់ក៏គេដឹងច្បាស់ប៉ុន្តែក៏វាឆ្ងាយពេកពីភូមិភាគឥសានមកដល់ភាគពាយព្យនៅវាឆ្ងាយគ្នាពេកដែលអញ្ចឹងមានការយកច្រឡំគ្នាខ្លះខ្លះហើយឥឡូវនេះថ្មផ្សារភ្ជាប់ពីភូមិភាគឥសានមកដល់ពាយព្យប្រទេសហ្នឹងក្នុងរយៈការពុកវិទ្យាហ្នឹងហើយមិនតាចុះទៅឲ្យឃើញផ្ទាល់ហើយចង់ប្រាប់ថាសឹកតែនៅប្រកក្តីទេលេចកើតអត់ទាំងទាំងយើងឯណាយ៉ាងគេឯនោះដល់ហើយចឹងហើយសូមឲ្យយើងមានសេចក្តីទុកចិត្តហើយកុំឲ្យមានការព្រួយបារម្ភរឿងនឹងទៀតប៉ុន្តែអ្វីដែលគួរព្រួយបារម្ភហើយយកចិត្តទុកដាក់នោះសូមឲ្យយើងយកចិត្តទុកដាក់លើសេដ្ឋកិច្ចគ្រួសារឲ្យមែនទែនកុំព្យាយាមបង្កើតបំណុលហើយចាយវាមានខ្ទង់មានខ្នាត
ច្បាប់សេដ្ឋកិច្ចគ្រួសារស្រួលបួលជៀសវាងធ្វើខ្លួនឲ្យធ្លាក់ចុះក្នុងអន្តៈបំណុលហើយកលេសទៅលើបញ្ហាទេសចរបើដូចខេត្តប៉ៃលិនទឹកដីក៏អំណោយផលដែរគេការរៀបចំផ្លូវស្ពានថ្នល់ព្រៃឈើផ្កាភ្ញីតាមផ្លូវឃើញល្អប្រសើរការអភិវឌ្ឍក្រុងក៏ឃើញទំនើបល្អប្រសើរតែយើងប្រកាន់ថាក្រមសីលធម៌ជាប្រជាពលរដ្ឋល្អទៀតទៅមានភាពស្មោះត្រង់នៅការលក់ដូរផ្លាស់ប្ដូរទំនិញអីទៅធ្វើឲ្យគេចូលចិត្តមកច្រើនហើយដែលចូលចិត្តមកច្រើនទីណាមនុស្សចិត្តចូលច្រើនទីនោះមានការអភិវឌ្ឍទីណាមានការអភិវឌ្ឍទីនោះវាសបោសបាយទីណាសបោសបាយទីនោះក៏ហៅថាស្រុកអ្នកមានចឹងហើយសូមឲ្យយើងដែលសាឲ្យបាននៅការរួបរួមសាមគ្គីកុំប្រឆាគ្នាកុំបែកបាក់គ្នាកុំមានវិវាទនឹងគ្នាចឹងប៉ុណ្ណឹងទៅចោលបំណំនៅដំណឹងមកប្រាប់ប៉ុណ្ណឹងហើយសូមឲ្យយើងរួបរួមសាមគ្គីគ្នាវិញជាធ្នងមួយហើយសំណួរបញ្ចប់នោះគឺសួរដល់បងប្អូនពលរដ្ឋទាំងអស់ក្នុងកងប៉ៃលិនហ្នឹងជួយតែមកសំណួរទៀតទេតែយើងស្រឡាញ់ជាតិខ្លួនឯងឬស្អប់ជាតិខ្លួនឯងស្រឡាញ់តែប្រមាណអ្នកហ្នឹងអត់ឮច្បាស់ស្រឡាញ់អត់បើស្រឡាញ់សាមគ្គីគ្នារួបរួមគ្នាកុំឈ្លោះគ្នាណាហើយព័ត៌មានអីក៏ដោយសិក្សាឲ្យច្បាស់លាស់ពិនិត្យឲ្យជាក់លាក់ដើម្បីជៀសវាងការចាញ់បោកចាញ់បញ្ឆោតនៅព័ត៌មានដែលមិនពិតជាចេតនាចង់ឲ្យខ្មែរបែកបាក់គ្នាខ្មែរឈ្លោះគ្នាហើយត្រឡប់ទៅរកអតីតកាលដល់ជួចាត់អញ្ចឹងដំណើរធម្មយាត្រារបស់ខ្ញុំមកដល់ថ្មទៀតចប់នេះបិទចប់ត្រឹមខេត្តប៉ៃលិនណាណាយជាខេត្តទី11បើចូលចូលយើងចូលបាត់ដំបងវិញហ្នឹងចូលទៅកន្លែងសំឡូតមួយផ្លែហ្នឹងហើយតែប៉ុណ្្នឹងទេចូលសំឡូតអត់ទេណាចូលបាត់ដំបងមកចូលសំឡូតទេអត់ទេអញ្ចឹងយើងកាត់ទៅបាត់ដំបងហ្មងអស់វាចឹងអត់ទេបាត់ហើយព្រោះបាត់ដំបងហើយហើយនៅតែតាមផ្លូវអញ្ចឹងបិទបញ្ចប់ត្រឹមខែប៉ៃលិននឹងចោះហើយសូមឲ្យយើងរួបរួមសាមគ្គីគ្នាអញ្ចឹងដើម្បីជាសក្ខីភាពតែអ្នកប៉ៃលិនប្រកាសជាស្រឡាញ់ជាតិស្រឡាញ់ទឹកដីមែនយើងក៏ឈរទាំងអស់គ្នាហើយច្រៀងបទពងសាវតាខ្មែរបញ្ចប់តាមយេត្រានឹងមើលពីណាអ្នកដឹកនាំច្រៀងចេះចាំហ៎ចាំអស់ហ៎ចាំអស់ណាអញ្ចឹងមកឈរឡើយនេះញ៉ៃឈរទាំងអស់គ្នាច្រៀងបញ្ចប់ធម្មយេត្រានឹង